សូមគោរពនឹងជម្រាបសួរអស់លោកស្រីនិងកញ្ញាទាំងប្រិយមិត្តទាំងអស់ជាទីមេត្រីខណៈពេលនេះនឹងខ្ញុំមានអត្ថបទព័ត៌មានមួយយកមកជម្រាបជូនមិនចំណងជើងថាអ្នករីគុណអាចស្ងាត់មាត់ក្រោយឃើញមូលហេតុដែលមានសុនិតាពាក់ស្បែកជើងចូលគោះព្រះមហាក្សត្រចាំមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិមិត្តសូមជួយ ស្រាប់តែកញ្ញាមានសុនិតាមានឱកាសបានចូលគាល់និងថ្វាយក្រមាចំនួន 9 ពីពួកគេសង្កេតឃើញថាតារាស្រីរូបនេះបានពាក់ស្បែកជើងក្នុងរូបថតជាច្រើនសន្លឹកដែលនាងបានបង្ហោះយ៉ាងណាមិញមិនបង្អង់យូរកញ្ញាមានសុនិតាក៏បានបង្ហោះសារឆ្លើយតបទៅអ្នករីគុណភ្លាមៗវិញបែបនេះថានាងខ្ញុំមានសុនិតាសូមជម្រាបបងប្អូនទាំងអស់ឲ្យបានជ្រាបថានាងខ្ញុំបានចូលគាល់ចានាងខ្ញុំបានចូលក្រាបថ្វាយបង្គំ គាល់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះវររាជមេត្តាជាតិរួមជាមួយនឹងប្រតិភូដតីទៀតដោយមានពិធីការនៃព្រះបរមរាជវាំងណែនាំនិងរៀបចំជូនត្រឹមត្រូវគ្រប់តាមច្បាប់ក្បួននៃព្រះបរមរាជវាំងការចូលគាល់របស់នាងខ្ញុំនិងប្រតិភូនេះគឺគោរពតាមបែបបទពិធីការត្រឹមត្រូវចាតាមការណែនាំរបស់ពិធីការរបស់ព្រះបរមរាជវាំងទាំងអស់ ករណីខ្ញុំពាក់ស្បែកជើងនេះពុំមានខុសអ្វីឡើយបើប្រការមិនត្រឹមត្រូវចាស់មិនគប្បីពិធីការនៃព្រះព្រហ្មរាជវាំងប្រកាសជាណែនាំមិនខានសូមបងប្អូនមួយចំនួនដែលបានរីគុណនិងមិនពេញចិត្តសូមពិចារណាឲ្យបានច្បាស់លាស់សិនបញ្ជាក់មើលឲ្យជាក់សំញាក់ចិញ្ចើមកុំចេះតែនិយាយតាមការគិតឃើញដោយមិនមានក្បួនច្បាប់ច្បាស់លាស់ចាស់ពិសេសមិនមែនការយល់ឃើញរបស់អ្នក សត្វតែត្រឹមត្រូវរហូតនោះទេព្រោះអ្នកគិតយ៉ាងម៉េចចំណុចនោះគឺដឹងតែត្រូវការចូលគាល់ព្រះអង្គទាំងថ្វេក្នុងព្រះបរមរាជវាំងមិនមែនចេះតែចូលគាល់ចាងាយស្រួលហើយធ្វើអ្វីតាមចិត្តនោះទេចាសូមជួយសែម្នាក់មួយផងណាដើម្បីឲ្យបងប្អូនជ្រាបកាន់តែច្បាស់ចាទោះជាយ៉ាងណាក្តីក្រោយពីបានឃើញបែបនេះបានធ្វើឲ្យ ដឹងថាមុនពេលចូលគាល់ព្រះមហាក្សត្រចាចូលគាល់ព្រះករុណាព្រះមហាក្សត្រនិងសម្ដេចព្រះវររាជមេត្តាជាតិកញ្ញាមានសុនិតាមានពិធីនៃការចាមានពិធីការនៃព្រះបរមរាជវាំងណែនាំនិងរៀបចំជូនត្រឹមត្រូវគ្រប់តាមច្បាប់ក្បួនមិនអោយផ្ទុយពីច្បាប់នៃព្រះបរមរាជវាំងនោះឡើយ ចាស់ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាស់នាងខ្ញុំក៏សូមខន្តីអភ័យទោសចាស់ចំពោះពាក្យសម្ដីចាក៏ដូចជាការអានចាខុសឆ្គងនៅពាក្យពេចន៍អក្ខរាវិរុទ្ធណាមួយសូមប្រិយមិត្តពុកម៉ែបងប្អូនចាស់ខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាសូមអរគុណសូមគោរពលា